ឲ្យធូបថ្ងៃសិលក៏បណ្ដាលឲ្យឆេះផ្ទះអស់មួយខ្នងនៅឯស្រុកអង្គស្នួលផ្ដើមពីកំតិចធូបគឺបានបង្កជាអគិភ័យឆាបឆេះផ្ទះមួយខ្នងកាលពីវេលាម៉ោង7យប់ថ្ងៃទី6កញ្ញាម្សិលមិញនៅចំណុចភូមិចុងបង្គោលឃុំបៃចានស្រុកអង្គស្នួលខេត្តកណ្ដាលលោកឧត្តមស្នេហ៍ត្រីអៀចម្រើនដែលជាស្នងការនគរបាលបានឲ្យដឹងថាផ្ទះដែលត្រូវភ្លើងឆាបឆេះគឺមានទំហំ6ម៉ែត្រគុណនឹង12ម៉ែត្រដែលធ្វើអំពីឈើប្រក់ស៊ីប្រូជញ្ជាំងឈើថ្មខាងក្រោមបាទជញ្ជាំងឈើថ្មខាងក្រោមចំពោះម្ចាស់ផ្ទះដែលមានឈ្មោះកុយស៊ីនភេទប្រុសអាយុ38ឆ្នាំមានប្រពន្ធឈ្មោះជាសនអាយុ81ឆ្នាំមុនពេលកើតហេតុម្ចាស់ផ្ទះបានអុជធូបចោលហើយក៏បានចាក់សោផ្ទះចេញទៅខាងក្រៅលុះកំទេចធូបធ្លាក់ត្រូវចំសម្ភារៈក៏បង្កជាភ្លើងឆាប់ឆេះអស់ផ្ទះរួមទាំងសម្ភារៈជាច្រើនរួមទាំងរបស់មានតម្លៃដូចជាមាសមួយតម្លឹង 2G បាលុយដុល្លារ500ដុល្លារខ្សែកផ្លាទីន 6G laptop បាទកុំព្យូទ័រ laptop មួយគ្រឿងនិងសម្បត្តិកំណើតចំនួន4ច្បាប់លោកស្នងការបន្តថាក្នុងយុទ្ធនាការបាញ់ពន្លត់អគិភ័យនេះគឺបានប្រើប្រាស់រថយន្តពន្លត់អគិភ័យចំនួន5គ្រឿងនិងរថយន្តរបស់ខេត្តកណ្ដាលចំនួន2គ្រឿងព្រមទាំងរថយន្តរបស់សាលាក្រុងភ្នំពេញចំនួន3គ្រឿងបាទនេះគឺជាព័ត៌មានពាក់ព័ន្ធទៅនឹងអគិភ័យឆាបឆេះផ្ទះអស់មួយខ្នងបាទនៅក្នុងស្រុកអង្គស្នួលនៃខេត្តកណ្ដាលគឺដោយសារតែមានការអុជធូបអំឡុងគេហៅថាថ្ងៃសិលណាថ្ងៃសិលឲ្យម្ចាស់ផ្ទះគាត់មិនបានប្រុងប្រយ័ត្នអញ្ចឹងបានថាធ្វើប្រហែលតិចដែរដោយសារតែគាត់អុជធូបហើយគាត់បានទៅចោលបាទបិទទ្វារចោលអញ្ចឹងវាអាចបង្កឲ្យមានអគិភ័យឆាបឆេះបែបនេះអញ្ចឹងសង្ឃឹមថាបងប្អូនប្រជាពលរដ្ឋថ្ងៃសិលគឺធម្មតាទេគឺតាមប្របីនេះពុទ្ធសាសនារបស់យើងគឺតែងតែមានការអុជធូបអីអញ្ចឹងទៅអញ្ចឹងសង្ឃឹមថាគាត់នឹងមានការប្រុងប្រយ័ត្នពាក់ព័ន្ធទៅនឹងករណីអុជធូបនេះព្រោះថាអគិភ័យអាចកើតឡើងគ្រប់ពេលវេលាតែម្ដងនិយាយទៅតើយើងប្រយ័ត្នបើយើងប្រយ័ត្នគ្រប់ពេលតែម្ដងយើងអុជធូបយើងត្រូវប្រយ័ត្នពេលដែលយើងអុជធូបព្រោះយើងគិតទៅដល់ការដែលកើតមានអគិភ័យអញ្ចឹងកាលណាបើយើងគិតគ្រប់ពេលគឺយើងនឹងបង្ការបាននៅករណីនេះបាទ